សូមគោរពជំរាបសួរនិងស្វាគមន៍អ្នកចូលរួមស្ដាប់ការផ្សាយសំឡេងដាស់សតិទាំងអស់គ្នាក្នុងនាទីនេះយើងផ្ដោតលើប្រធានបទសហគមន៍កសិកម្មដែលក្នុងខ្សែអត្ថភាគទី2នេះយើងនឹងលើកយកអត្ថបទមួយក្រោមចំណងជើងថាប្រឹងប៉ុណ្ណឹងដែរក្រនៅតែតាមតន់មកនិយាយចែកជូនសម្ដាប់មូលហេតុអ្វីបានជាកសិករមួយចំនួនមានអារម្មណ៍ហាក់អស់សង្ឃឹមព្រោះគិតថាការខិតខំប្រឹងប្រែងរបស់គាត់ដូចជាពុំអាចជួយឲ្យគាត់នឹងងើបចេញផុតពីរណ្ដៅនៃភាពក្រីក្រតតែសោះតើនេះបណ្ដាលមកពីកត្តាកសិករខ្លួនឯងផ្ទាល់ទាំងស្រុងឬក៏វាមានបង្កប់នៅឫសគល់ស៊ីជម្រៅផ្សេងក្រៅពីនេះទៅទៀតតើកសិករគួរចាប់ផ្ដើមពីចំណុចណាហើយគួរធ្វើអ្វីដើម្បីបង្កើតនិងបង្កើនឱកាសឲ្យខ្លួនអាចងើបចេញផុតពីភាពក្រីក្រពេលចូលធ្វើការនៅក្នុងសហគមន៍កសិកម្មបានប្រហែលជា2សប្តាហ៍ខ្ញុំបានចុះទៅលេងផ្ទះលោកពូកសិករម្នាក់ដែលត្រូវបានអ្នកផងគេទទួលដឹងថាជាអ្នកច្បាស់លាស់មានន័យថាធ្វើការច្បាស់លាស់ឧស្សាហ៍ព្យាយាមនិងខិតខំប្រឹងប្រែងខ្ញុំទៅជួបគាត់ដើម្បីសំណេះសំណាលស្វែងយល់ពីគាត់ក៏ដូចជាបង្កើតទំនាក់ទំនងល្អជាមួយគាត់ត្បិតត្រូវមានការងារច្រើនធ្វើជាមួយគាត់ទៅមុខទៀតកំឡុងពេលជជែកគ្នាមានពេលមួយគាត់បានលាន់មាត់និយាយថាមិនដឹងជាយ៉ាងម៉េចប្រឹងប៉ុណ្ណឹងដែរប៉ុន្តែក្រនៅតែតាមតន់តាមដែលដឹងពីឋានៈដឹកនាំសហគមន៍និងសង្កេតឃើញផ្ទាល់នៅជុំវិញផ្ទះរបស់គាត់ពេលដែលខ្ញុំចុះទៅហ្នឹងខ្ញុំអាចហ៊ាននិយាយបានថាពូគាត់ជាមនុស្សម្នាក់ដែលឯងហើយធ្វើការងារច្រើនមុខគាត់ធ្វើជាទាហានវិស្វកម្មផងគាត់ធ្វើស្រែដាំដំណាំផងដើរតួជាមេក្រុមផលិតហើយឆ្លៀតធ្វើការងារជាហិរញ្ញិកក្នុងសហគមន៍កសិកម្មទៀតប៉ុន្តែគាត់នៅតែយល់ឃើញថាខ្លួនគាត់ពិតជាហត់នឿយមានពេលសម្រាកលំហែហើយរងនៅសម្ពាធដែលបង្ខំឲ្យគាត់ត្រូវធ្វើការងារហ្នឹងយ៉ាងសស្រាក់សស្រាំឥតលហែឥតឈប់ឥតឈរបន្ទាប់ពីបានសង្កេតមើលហើយវិភាគប្រៀបធៀបគាត់ទៅនឹងសមាជិកសហគមន៍កសិកម្មផ្សេងទៀតដែលធ្លាប់មានជីវភាពក្រីក្រលំបាកប៉ុន្តែក្រោយឡើងប្រែក្លាយជាប្រសើរធូរធារខ្ញុំបានឃើញចំណុចដែលខុសគ្នាធំមួយរវាងពួកគាត់គឺការបែកគំនិតចាប់ផ្ដើមធ្វើកសិពាណិជ្ជកម្មឬអាជីវកម្មទូទៅមានដូចជាការធ្វើអាជីវកម្មទិញលក់ធាតុចូលកសិកម្មដូចជាជីឬក៏ថ្នាំកសិកម្មការលក់ដូរសម្ភារៈឧបករណ៍កសិកម្មការទិញលក់ស្រូវតាមរដូវផ្សេងៗការផ្ដល់សេវាកម្មកសិកម្មដូចជាភ្ជួរស្រែច្រូតស្រូវកិនស្រូវដោយប្រើគ្រឿងម៉ាស៊ីនការលក់ភេសជ្ជៈបាយម្ហូបការលក់គ្រឿងទេសត្រីសាច់បន្លែហើយក៏មានអ្នកខ្លះឈានដល់ការសាងសង់បង្កើតផ្សារដើម្បីលក់ឬជួលតូបនិងការវិនិយោគទិញលក់ដីធ្លីអីជាដើមចឹងទៅភាគច្រើននៃអ្នកទាំងអស់នេះសុទ្ធតែមានជីវភាពប្រសើរដោយសារពួកគាត់បានបែកគំនិតហ៊ានចាប់ផ្ដើមធ្វើអាជីវកម្មមិនថាក្នុងវិស័យកសិកម្មឬអាជីវកម្មលើវិស័យអ្វីផ្សេងទូទៅធម្មតាពេលធ្វើអាជីវកម្មគឺពួកគាត់ត្រូវគិតធ្វើលើសពីការផលិតតែមួយមុខគាត់ត្រូវគិតគូរតាក់ទងនឹងទីផ្សារដោយសិក្សាស្វែងយល់រកឲ្យឃើញតម្រូវការទីផ្សារឬបញ្ហារបស់អតិថិជនដើម្បីបង្កើតជាដំណោះស្រាយនិងធ្វើវាឲ្យទៅជាមុខជំនួញដែលអាចប្រព្រឹត្តទៅបានជាក់ស្ដែងការងារអាជីវកម្មទាំងនេះមិនមែនជាអ្វីដែលកសិករខ្មែរយើងទូទៅនិយមធ្វើនោះទេផ្ទុយទៅវិញពួកគាត់ភាគច្រើនបានត្រឹមដើរតួធ្វើជាអ្នកផលិតតែមួយមុខគត់បានន័យថាពួកគាត់ផ្ដោតទៅលើតែការដាំដុះបង្កើនផលឬការផលិតកសិផលកសិកម្មមានដូចជាផ្លែឈើបន្លែសាច់ជាដើមពេលដែលពួកគាត់ផលិតបានហើយពួកគាត់រងចាំអ្នកប្រមូលទិញមកទិញដល់ផ្ទះធ្វើដូចនេះគាត់មិនអាចទទួលបានតម្លៃពេញដោយការដែលគាត់លក់ផ្ទាល់ទៅកាន់អ្នកប្រើប្រាស់ព្រោះតម្លៃផលិតផលកសិកម្មត្រូវកាត់ចែកគ្នាចំណេញច្រើនដំណាក់កាលមែនទែនទៅកាន់ច្រើនតួអង្គក្នុងខ្សែច្បាប់តម្លៃកសិកម្មហ្នឹងឧទាហរណ៍កសិករអ្នកផលិត
លក់ទៅអ្នកប្រមូលទិញហើយអ្នកប្រមូលទិញលក់ទៅអ្នកបោះដុំឬក៏កន្លែងកែច្នៃឬក៏អាជីវកម្មកែច្នៃហើយអ្នកលក់បោះដុំក៏លក់តទៅអ្នកលក់រាយទម្រាំអ្នកលក់រាយលក់ទៅដល់ដៃអ្នកប្រើប្រាស់ផ្ទាល់អញ្ចឹងយើងអាចសម័យមើលថាបើសិនជាកសិករអាចលក់ផ្ទាល់ទៅអ្នកប្រើប្រាស់ផ្ទាល់តើគាត់នឹងអាចទទួលបានប្រាក់កម្រៃខ្ពស់ប៉ុណ្ណាសម្រាប់ផលិតផលរបស់គាត់លើសពីនេះទៀតការរំពឹងទៅលើតែអ្នកប្រមូលទិញក៏ធ្វើឲ្យកសិករប្រឈមនឹងបញ្ហាដែលឈ្មួញគៀបឬក៏លុកតម្លៃស្រេចតែចិត្តព្រោះដឹងថាប្រជាកសិករមិនទាន់មានសមត្ថភាពអាចគ្រប់គ្រងព័ត៌មានទីផ្សារបានច្បាស់ទាន់សភាពការឬក៏អាចធ្វើទីផ្សារដោយខ្លួនឯងបានតើមូលហេតុអ្វីបានជាកសិករមិនអាចធ្វើអាជីវកម្មឬការងារទាំងអស់នេះបានមានមតិខ្លះលើកថាដោយសារកត្តាចំណេះដឹងទូទៅរបស់ពួកគាត់នៅមានកម្រិតហើយគាត់មិនបានទទួលការបណ្ដុះបណ្ដាលគំនិតល្អៗប៉ុន្តែក៏មានករណីដែលអ្នកបានរៀនត្រឹមតែថ្នាក់ទី3មានការតាំងចិត្តរៀនសូត្រអភិវឌ្ឍសមត្ថភាពខ្លួនឯងរហូតអាចបង្កើតនិងដឹកនាំសហគមន៍កសិកម្មហើយធ្វើអាជីវកម្មដើរមកទល់សប្តាហ៍ថ្ងៃនិយាយឲ្យស្មោះត្រង់ទៅបើការឆ្លោះបញ្ចាំងទៅលើដំណើររឿងដែលថ្នាក់ដឹកនាំបានចែករំលែកខ្ញុំអាចសន្និដ្ឋានបានថាកសិករខ្លះហាក់នៅមានជំងឺយល់លេសបន្ទោសព្រំលិខិតនិងអ្វីៗផ្សេងទាំងអស់ក្រៅតែពីខ្លួនឯងគាត់នៅមិនទាន់ហ៊ានកំណត់ជោគវាសនាខ្លួនឯងលើសពីនេះគាត់បិទចិត្តមិនព្យាយាមស្វែងរកប្រភពចំណេះដឹងចំណេះវិជ្ជាអ្វីថ្មីឬក៏គំនិតល្អៗដើម្បីរៀនសូត្រពិចារណានិងសាកល្បងធ្វើតាមដើម្បីកែប្រែវាសនាខ្លួនឯងទេគាត់បន្តធ្វើតាមតែទម្លាប់និងទំនៀមតគ្នាពីចាស់ជំនាន់មុនដោយមិនបានត្រេះរិះរកចន្លោះខ្វះខាតដើម្បីធ្វើការកែតម្រូវច្នៃប្រឌិតបំពេញបន្ថែមឲ្យប្រសើរឡើងជាងមុនផ្នត់គំនិតទាំងនេះរារាំងពួកគាត់មិនឲ្យប្រែក្លាយខ្លួនទៅជាកសិសហគ្រិនដែលអាចធ្វើកសិកម្មបែបអាជីវកម្មហ៊ានធ្វើជាឈ្មួញលើខ្លួនឯងឬក៏ហ៊ានសាកល្បងប្រថុយធ្វើអាជីវកម្មឬអ្វីមួយដែលថ្មីមួយវិញទៀតការខ្សែផ្គប់និងចំណេះដឹងទាក់ទងនឹងការគ្រប់គ្រងហិរញ្ញវត្ថុក៏ជាកត្តាសំខាន់ខ្លាំងណាស់ដែលរួមចំណែកកំណត់ឱកាសដែលកសិករអាចងើបចេញផុតពីភាពក្រីក្រឬអត់ព្រោះវាអាចជួយឲ្យប្រកាសថាថវិកាដែលកសិករចំណាយញើសឈាមធ្វើការយ៉ាងលំបាកហាលថ្ងៃហាលភ្លៀងរកមកបានត្រូវប្រើប្រាស់ក្នុងផ្លូវដែលចម្រុងចម្រើនបានន័យថាការចាយលុយរបស់គាត់អាចបង្កើតជាទ្រព្យឬលុយកាក់បន្ថែមឬទេឧទាហរណ៍ការដាក់ប្រាក់សន្សំជាមួយក្រុមសន្សំសហគមន៍ឬក៏អាចឈានដល់ការដាក់ហ៊ុនចូលរួមរកស៊ីចំណេញខាតជាមួយសហគមន៍ឬថ្នាក់ដឹកនាំសហគមន៍ការចំណាយបែបនេះគឺប្រសើរជាងការចំណាយបែបសម្ភារៈនិយមឧទាហរណ៍ការទិញសម្ភារៈទំនើបមានសម្លៀកបំពាក់ទូរស័ព្ទធុងបាសម៉ូតូលក្ខណៈព្រោះគ្រាន់តែចង់ដេញម៉ូតឬបង្អួតគ្នាទាំងដែលវាមិនមែនជាតម្រូវការចាំបាច់តទៅសោះលើសពីនេះទៅទៀតការជួបជុំគ្នាផឹកស្រាសប្បាយច្រៀងរាំប្រោកប្រាជ្ញរឿងឥតប្រយោជន៍ជាប្រចាំរហូតដល់ថ្នាក់ផ្លេចការងារតួនាទីនិងភារកិច្ចខ្លួនក៏រួមចំណែកសង្កត់ពួកគាត់ឲ្យកប់លិចកាន់តែជ្រៅទៅក្នុងរណ្ដៅនៃភាពក្រីក្រដែរទាំងនេះជាទម្លាប់និងសកម្មភាពដែលអ្នកដែលគាត់មានជីវភាពប្រសើរឡើងគាត់បានតាំងចិត្តជៀសវាងមិនខ្សែផ្គប់ដូចខ្ញុំបានឃើញស្រាប់ជាមួយក្រុមថ្នាក់ដឹកនាំសហគមន៍ដែលបានបដិញ្ញាចិត្តមិនផឹកគ្រឿងស្រវឹងមិនប្រមូលផ្ដុំច្រៀងរាំសប្បាយហួសប្រមាណខាតពេលវេលានិងមិនប្រោកប្រាជ្ញឥតប្រយោជន៍ហើយបែរមកជួបជុំពិភាក្សាផ្ដោះផ្ដងចែករំលែកគំនិតអាជីវកម្មថ្មីឬមេរៀនល្អៗផ្សេងទៅកាន់គ្នាទៅវិញទៅមកតើទាំងនេះបណ្ដាលមកពីកត្តាកសិករខ្លួនគាត់តល់ទាំងស្រុង
ឬក៏វាមានបង្កប់នៅឫសគល់ស៊ីជម្រៅផ្សេងក្រៅពីនេះទៅទៀតតាមពិតទៅដើម្បីឲ្យការវិភាគរឹងរិតតែគ្រប់ជ្រុងជ្រោយនោះទៅទៀតយើងមិនគប្បីមើលតែមួយជ្រុងឬដាក់សម្ពាធទៅកាន់ក្រុមកសិករតែម្យ៉ាងយើងក៏ត្រូវសិក្សាមើលលើប្រព័ន្ធសេដ្ឋកិច្ចដែលត្រូវបានរចនាបង្កើតឡើងមកដោយសង្គមជាតិយើងឬមហាអំណាចក្នុងពិភពលោកដែលក្នុងនោះមានក្រុមហ៊ុននិងបុគ្គលសំខាន់ៗដែលមានឥទ្ធិពលនិងដែនអំណាចខ្លាំងក្លាធំធេងអាចគ្របសង្កត់ពីលើកសិករនិងប្រជាពលរដ្ឋទូទៅធម្មតាទីហោកសិករខ្វះចំណេះដឹងគ្មានជំរើសទេគ្មានអ្វីផ្សេងក្រៅពីពឹងពាក់ទាំងស្រុងទៅលើព័ត៌មានដែលឃោសនាដោយក្រុមហ៊ុនលក់ជីឬថ្នាំដោយអះអាងថាផលិតផលរបស់ខ្លួនអាចធ្វើឲ្យប្រជាកសិករនឹងអាចបង្កើនទិន្នផលបានដូច្នេះកសិករក៏នាំគ្នាសាកល្បងប្រើតាមដោយជាក់ស្ដែងពេលដែលប្រើយូរទៅវាប្រែក្លាយជាអន្ទាក់កកសិករឲ្យជាប់ក្លាយជាខ្ញុំកញ្ជះដីស្រែឬដីចម្ការខ្លួនឯងទៅវិញព្រោះប្រាក់ដែលរកបានមកឬក៏ចំណូលដែលរកបានមកត្រូវកាត់កងយកទៅសងក៏ដូចជាចិញ្ចឹមបំពន់ក្រុមហ៊ុនផលិតធំទាំងនោះវាហាក់ដូចជាអ្វីត្រូវបានពួកគេរៀបចំធ្វើយ៉ាងណាឲ្យកសិករអត់គេមិនបានសរុបមកវិញខ្ញុំពិតជាមិនស័ក្តិសមក្នុងការផ្ដល់យោបល់ថាតើកសិករគួរចាប់ផ្ដើមពីចំណុចណាហើយគួរធ្វើអ្វីដើម្បីបង្កើតនិងបង្កើនឱកាសឲ្យខ្លួនអាចងើបចេញផុតពីភាពក្រីក្រព្រោះថាខ្ញុំមិនមែនទាន់ជាកសិករខ្លួនឯងផ្ទាល់ក៏ប៉ុន្តែខ្ញុំសូមអនុញ្ញាតបង្ហាញពីយោបល់ផ្ទាល់ខ្លួនដោយការគោរពនិងដោយសេចក្តីអនុគ្រោះខ្ញុំយល់ថាការដើរតួធ្វើជាអ្នកផលិតតែមួយមុខនឹងគឺពិបាកក្នុងការជួយឲ្យកសិករងើបចេញផុតពីភាពក្រីក្របានព្រោះទីផ្សារគាត់ត្រូវបានក្តោបក្តាប់យកចំណេញពីលើដោយអ្នកដទៃពួកគាត់គួរបណ្ដុះផ្នត់គំនិតនិងសមត្ថភាពជាសហគ្រិនឬក៏កសិសហគ្រិនសំខាន់ជាងនេះទៅទៀតពួកគាត់ត្រូវហ៊ានបដិញ្ញាចិត្តកំណត់ជោគវាសនាខ្លួនឯងជាមុនសិននេះជាកិច្ចដំបូងគេព្រោះមានតែដូច្នោះទេទើបគាត់អាចខិតខំប្រឹងប្រែងអភិវឌ្ឍខ្លួនឯងនិងបណ្ដុះបណ្ដាលគាំទ្រកសាងឲ្យមានកសិសហគ្រិនជំនាន់ក្រោយលើសពីនេះទៅពួកគាត់គួរចាប់ផ្ដើមរកវិធីយ៉ាងណាដើម្បីដោះលែងខ្លួនឲ្យមានសេរីភាពនិងឯករាជ្យភាពគេចផុតពីកញ្ញាំនៃក្រុមហ៊ុននិងអន្ទាក់មនោគមរបស់ជនមានអំណាចនិងឥទ្ធិពលពួកគាត់អាចចាប់ផ្ដើមដោយសាកល្បងសិក្សាអភិរក្សអនុវត្តកសិកម្មបុរាណតាមបែបធម្មជាតិដែលអាចប្រើបានមកដល់សព្វថ្ងៃហើយកែច្នៃបន្ថែមបូកបញ្ចូលបច្ចេកទេសថ្មីដែលទាន់សម័យកាលប៉ុន្តែនៅតែរក្សាគោលជំហរនៃការធ្វើកសិកម្មជាសុខជាមួយធម្មជាតិអីចឹងមុននឹងបញ្ចប់ខ្ញុំក៏សូមបញ្ជាក់ចុងក្រោយផងដែរថាអត្ថបទនេះការសរសេរនេះឬការចែករំលែកនេះមិនមែនជាសត្រាដែលត្រឹមត្រូវល្អឥតខ្ចោះឬជាកិច្ចការស្រាវជ្រាវផ្លូវការនោះទេវាគឺជាសំណេរឆ្លុះបញ្ចាំងវាគឺជាសំណេរអង្កេតវាគឺជាកំណត់ហេតុមួយដែលខ្ញុំបានកត់ត្រាទុកឬបានសរសេរចងក្រងឡើងដើម្បីចែករំលែកសម្រាប់អ្នកដែលចាប់អារម្មណ៍អាចស្ដាប់ហើយយកទៅវិភាគពិចារណាមុននឹងជឿសូមអរគុណ